ផ្ទះឈើចំនួន2ខ្នងត្រូវបានភ្លើងធូបឆាបឆេះអស់មកសល់តែសសរថ្មបង្កឲ្យមានការភ្ញាក់ផ្អើលដល់សមត្ថកិច្ចជាន់ប្រាគុំក៏ប៉ុន្តែយឺតពេលទៅហើយករណីអគ្គិភ័យនេះគឺបានកើតឡើងនៅចំណុចភូមិកកីធំឃុំកកីស្រុកគៀនស្វាយខេត្តកណ្ដាលកាលពីវេលាម៉ោង23យប់ថ្ងៃទី25ខែវិច្ឆិកាម្សិលមិញដែលជាត្រូវជាថ្ងៃបុណ្យអុំទូកទី2ណាថ្ងៃរាំងស្អីលោកប៉ាសំអិតអធិការនគរបាលស្រុកគៀនស្វាយបានឲ្យដឹងថានៅមុនពេលកើតហេតុបុរសជាម្ចាស់ផ្ទះមានឈ្មោះចឹងប៊ុនថេងភេទប្រុសអាយុ37ឆ្នាំបានអុចទៀនក្នុងអាសនៈផ្ទះកើតហេតុរួចក៏ដើរទៅផ្ទះរបស់គាត់មួយទៀតដែលនៅក្បែរនោះចម្ងាយពីគ្នាប្រមាណជា500ម៉ែត្រលោកមួយសន្ទុះធំស្រាប់តែមានផ្សែងនឹងអណ្ដាតភ្លើងបានផុសចេញពីផ្ទះកើតហេតុបង្កជាភ្លើងឆាបឆេះយ៉ាងសន្ធោសន្ធៅផ្អើលដល់ប្រជាពលរដ្ឋរួចក៏បាញ់ពន្លត់និងទំនាក់ទំនងទៅកាន់សមត្ថកិច្ចចន្ទ្រាគុំតែជាអកុសលភ្លើងឆាបឆេះលឿនពេកក៏ឆេះរៀបដាលអស់ផ្ទះមួយខ្នងទៀតដែលនៅក្បែរគ្នាសល់ត្រឹមតែសសរថ្មឈរទ្រមេតែប៉ុណ្ណោះសមត្ថកិច្ចបានដឹងថាចំពោះសម្ភារៈដែលខូចខាតស្របរួមមានម៉ាស៊ីនបូមទឹកចំនួន2គ្រឿងរមាក់អូសចំនួន1គ្រឿងនិងឧបករណ៍ប្រើប្រាស់មួយចំនួនទៀតចាយើងឃើញពិធីបុណ្យអុំទូក3ថ្ងៃមានអគ្គិភ័យឆាប់ឆេះច្រើនមែនតើអញ្ចឹងក៏ជាសារមួយទៅដល់បងប្អូនមានការប្រុងប្រយ័ត្នធូបទៀនហ្នឹងមុននឹងចាក់ចេញហ្នឹងគឺពលុតអស់ទៅចាបាទព្រោះថាកាសទៀតលើក្តៅផងកញ្ញាស្រីមិនថាយប់មិនថាថ្ងៃទេដោយសារតែបញ្ហាប្រាប់ព្រោះកាសទៀតយើងឃើញថានៅមានតែមានកាសទៀតក្តៅអញ្ចឹងទេវាវាជាអំណោយផលមួយសម្រាប់ភ្លើងបើសិនជាមានករណីតិចតួចអាចរៀបដល់ដល់ធំអញ្ចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតពាក់ព័ន្ធទៅនឹងបញ្ហាអគ្គិភ័យនេះបាទ